ថ្វាយគុំលោកម្ចាស់គ្រប់ព្រះអង្គចម្រើនពរញាតិញោមប្រុសស្រីគ្រប់គ្នាថ្ងៃនេះខ្ញុំកណាអាត្មាបានជួបអវសោគ្រូស៊ូមកុសលដែលលោកជាព្រះអាចារ្យវិន័យអញ្ចឹងទៅមានបញ្ហាកម្មតាក់ទងជាមួយនឹងកឋិនអញ្ចឹងខ្ញុំកណានៅបានសាកសួរទៅកាន់អវសោគ្រូចង់ប្រគិនសំណួរថាតើភិក្ខុដែលលោកចាំវស្សានៅទីអាវាសណាមួយហ្នឹងហើយតើភិក្ខុនោះអាច ធ្វើកឋិននាំកឋិនមកដាក់នៅក្នុងទីអាវាសរបស់ខ្លួនឯងដែលកំពុងចាំវស្សានឹងបានដែរឬទេតើបានដោយហេតុណាមិនបានដោយហេតុណាសូមអោសោគ្រូនិមន្តបកស្រាយដើម្បីបានជាការស្រាយចម្ងល់បាទសូមអរគុណ កណានៅក្នុងសេចក្តីនេះខ្ញុំកណាសូមបែងចែកទៅជាពីរទី1បើភិក្ខុនោះធ្វើជាបដិកេហកៈអ្នកទទួលកឋិនពាក្យថាបដិកេហកៈប្រែថាអ្នកទទួលបើលោកចាំទទួលកឋិននៅចីវរលោកចាំភាសានៅវត្តនឹងហើយលោកចាំទទួលកឋិនដើម្បីក្រាលគ្រងកឋិនឬក៏អនុមោទនាកឋិននៅក្នុងវត្តនឹងអញ្ចឹងលោកមិនអាចដើម្បីនាំកឋិនមកដាក់ដើម្បីក្រុមសង្ឃដែលក្នុងវត្តលោកនោះបានទេឬក៏ថាមិនចាំបាច់ដល់ថ្នាក់ទៅនាំគៀគោប្រម៉ែប្រមូលបរិស័ទមកក៏ដោយត្រឹមតែនិយាយដើម្បីបានកឋិននឹងនិយាយដោយចំសុំដោយចំឬក៏ថាផ្សព្វផ្សាយដោយចំក៏មិនបានដែរកុំថាឡើយត្រឹមតែនិយាយចំចំសំបីតែនិយាយបញ្ឆិតបញ្ឈៀងនិយាយដោយអមធ្វើអាការៈឯណានេះមួយដើម្បីបានកឋិននឹងមកក្នុងក្រុមសង្ឃរបស់លោកដែលនៅចាំវស្សានៅក្នុងវត្តហ្នឹងក៏មិនបាននេះនៅក្នុងលក្ខខណ្ឌនៃការដែលភិក្ខុអង្គនោះលោកជាបដិកេហកៈអ្នកទទួលនៅកឋិននៃចីវរតែនៅក្នុងលក្ខខណ្ឌមួយទៀតប្រសិនបើលោកធ្វើជាទាយកទាយកគឺបានន័យថាអ្នកដែលវេថ្វាយនៅកឋិននៃចីវរអញ្ចឹងនៅក្នុងលក្ខខណ្ឌដែលលោកធ្វើជាទាយកគឺលោកអាចធ្វើបានពីព្រោះអីពីព្រោះព្រះអង្គមិនមែនអនុញ្ញាតអ្នកធ្វើកឋិនហ្នឹងបានតែចំពោះកុហកអ្នកគ្រប់គ្រងផ្ទះទេសំបីតែបព្វជិតអ្នកបួសក៏ធ្វើកឋិនបានកុហកអ្នកគ្រប់គ្រងផ្ទះក៏ធ្វើកឋិនបានមនុស្សទេវតាសុទ្ធតែអាចធ្វើកឋិនបានទាំងអស់អញ្ចឹងបើនៅក្នុងលក្ខខណ្ឌដែលលោកធ្វើជាទាយកទាយកវេកឋិនដូចញាតិញោមដែរអញ្ចឹងលោកអាចធ្វើបានឧទាហរណ៍ថាលោកគង់នៅចាំវស្សានៅក្នុងវត្តនឹងហើយលោកនាំនៅកឋិននៃចីវរវេថ្វាយដល់សង្ឃនៅក្នុងវត្តនឹងតែអ្វីដែលពិសេសគឺបានន័យថាលោកមិនអាចក្រាលគ្រងបានមិនអាចអនុមោទនាកឋិនបានបើក្រាលក៏មិនបានអនុមោទនាក៏មិនបានអានិសង្សកឋិន5ប្រការសម្រាប់លោកក៏មិនបានដែរនឹងបើសិនជាលោកធ្វើជាទាយកអញ្ចឹងយើងស្ដាប់ទៅវែកញែកពីនឹងដាច់ដライពីគ្នាទៅយើងអាចយល់បានងាយទេទី1ក្នុងលក្ខខណ្ឌជាបដិកេហកៈទី2ក្នុងលក្ខខណ្ឌជាទាយកបើលក្ខខណ្ឌជាទាយកលោកនាំយកសម្ពុតស្បង់ស្បៃត្រៃជីវរវេកឋិនដាក់វត្តខ្លួនលោកនឹងក៏បានដាក់វត្តផ្សេងក៏បានហើយលោកធ្វើតែម្នាក់ឯងក៏បានដឹកនាំបរិស័ទដទៃដែលគេបានបវារណាហើយឲ្យមកធ្វើកឋិននៅក្នុងវត្តលោកនឹងក៏បានដែរនៅក្នុងលក្ខខណ្ឌដែលលោកជាទាយកតែបើនៅក្នុងលក្ខខណ្ឌដែលលោកជាបដិកេហកៈកុំថាឡើយទៅគៀងគោប្រម៉ែប្រមូលពីអ្នកដទៃសំបីត្រឹមតែជាមួយនឹងឪពុកម្ដាយបង្កើតញាតិបង្កើតរបស់ខ្លួនឯងហ្នឹងណាក៏អត់បានដែរបើនៅក្នុងលក្ខខណ្ឌជាបដិកេហកៈអ្នកចាំទទួលណាអញ្ចឹងនៅក្នុងលក្ខខណ្ឌពីរហ្នឹងយើងចែកឲ្យដាច់ពីគ្នាយើងនឹងងាយយល់នេះខ្ញុំកណាប្រកេនជាយោបល់គំនិតប៉ុណ្ណឹងទៀត សូមអរគុណច្រើនចំពោះអវសោគ្រូស៊ូមកុសលដែលលោកបានបកស្រាយទៅគេសេចក្តីសង្ឃឹមថាពុទ្ធបរិស័ទបានយល់ជាក់ស្ដែងក៏សូមប្រកេនជម្រាបថាខ្ញុំកណាអាត្មាភាពឆ្នាំនេះក៏មានមតិពុទ្ធបរិស័ទខ្លះគាត់មានចម្ងល់ចឹងដែរគាត់ថាចុះលោកម្ចាស់ចាំវស្សាទីវត្តបឹងរាំងហ្នឹងមិនចាំបាច់លោកមិនបានលោកនាំកឋិនដាក់ចូលវត្តអញ្ចឹងជាការស្រាយបំភ្លឺដោយខ្ញុំកណាមានទីអាងដោយអវសោគ្រូផ្ទាល់ផងហើយចង់ជម្រាបប្រាប់ពុទ្ធបរិស័ទទាំងអស់ដែលបានទស្សនានៅក្នុងវីដេអូនេះថាក្នុងឆ្នាំនេះខ្ញុំកណាអាត្មាបានប្រាប់ដល់ភិក្ខុផងគ្នាផង ហើយបានជម្រាបប្រាប់ពុទ្ធបរិស័ទដែរថាក្នុងឆ្នាំនេះខ្ញុំកណាអាត្មាភាពអ្វីត្បិតតែចាំវស្សានៅទីអារាមវត្តបឹងរាំងមិនដាច់ក៏ពិតមែនប៉ុន្តែគឺក្នុងឆ្នាំនេះគឺសូមធ្វើជាទាយកដែលនាំនៅសម្ពុតកឋិនជ័យវរវេថ្វាយចំពោះព្រះសង្ឃហ្នឹងហើយអនុគ្រោះចំពោះព្រះសង្ឃដែលគង់ចាំព្រះវស្សានៅទីអារាមវត្តរាជរាំងសយារាមផ្ទាល់តែម្ដងហើយខ្ញុំកណាអាត្មាមិនបានក្រាលក្រងឬមួយក៏អនុមោទនានៅអានិសង្សកឋិននឹងទេអញ្ចឹងសូមជម្រាបប្រាប់ពុទ្ធបរិស័ទឲ្យបានជ្រាបអញ្ចឹងដូចអាវសោគ្រូបានជម្រាបឲ្យថានៅពេលណាដែលភិក្ខុរូបណាមួយលោកចាំវស្សាដោយមិនដាច់ក្នុងទីអាវាសណាហើយលោកមិនមានបំណងដើម្បីនឹងក្រាលក្រងមិនមានបំណងដើម្បីនឹងអនុមោទនានៅអានិសង្សកឋិននឹងទេអញ្ចឹងភិក្ខុនោះលោកអាចធ្វើកឋិននាំកឋិនដាក់ទីអាវាសរបស់ខ្លួនឯងផងនិងអាចនាំកឋិនជីវោទៅថ្វាយដល់ទីអាវាសវត្តដទៃផងអញ្ចឹងសូមពុទ្ធបរិស័ទទាំងអស់បានជ្រាបជាព័ត៌មាននៅក្នុងដំណឹងនេះពោសូមអនុមោទនាចាំស្ដាប់មិញព្រះអង្គទ្រង់ពិពណ៌នាអំពីពួកអសប្បុរសឥឡូវធម៌4ប្រការទៀតដែលអ្នកប្រាជ្ញទាំងឡាយក៏បីដឹងថាជាពួកសប្បុរសមានធម៌4ប្រការឬក៏លក្ខណៈសម្គាល់4ប្រការទី1ព្រះអង្គសម្ដែងទៀតថាធម៌4ប្រការដូចម្ដេចខ្លះមនាលភិក្ខុទាំងឡាយរឿងណាជាទោសរបស់បុគ្គលដទៃសប្បុរសក្នុងលោកនេះបើទុកជាមានគេសួរក៏មិនប្រាប់រឿងនោះឲ្យប្រកាសឡើងដែរអញ្ចឹងមែនអីរឿងរបស់គេតាយើងដឹងថាហើយតែគេសួរអញ្ចឹងហើយយើងផ្្លាត់ទៅនិយាយវាអញ្ចឹងវាចេះចេះអសប្បុរសមកពេញតែបើសិនបើថាយើងដឹងរឿងនឹងហើយមានគេសាកសួរហើយមិនឆ្លើយឲ្យប្រកាសទេអូយធម្មតាមនុស្សខុសវាតែប៉ុណ្្នឹងឯងវត្ថុជននោះហើយយើងទៅប្រកាន់តោដំណើរអីអានឹងច្បាប់គេរៀបចំចាត់ចែងហើយអត់ពេញលេញទេគេណាអត់និយាយពេញលេញទេហ្នឹងហើយមនាលភិក្ខុទាំងឡាយរឿងណាជាទោសរបស់បុគ្គលដទៃសប្បុរសក្នុងលោកនេះបើទុកជាមានគេសួរក៏មិនប្រាប់រឿងនោះឲ្យប្រកាសឡើងនិងពោលទៅថ្វីដល់រឿងដែលគេមិនសួរហ្នឹងហើយបើថាគេមិនសួរផងនៅស្ងៀមធម្មតាតណ្ហៃញឹមញឹមចំណែកខាងសប្បុរសដែលគេសួរគេនាំមកដើម្បីចោទសួរក៏ពោលទោសរបស់បុគ្គលនោះដោយមិនពឹសស្ដាមិនពេញលេញឲ្យឆាប់អស់ឲ្យឆាប់ហើយមានន័យថាពោលទៅល្មមទេមិនឲ្យលើសលុះពេកទេបើថាគេខុសអញ្ចឹងមែនតែគេសួរថាមានអីលើពីនឹងអត់តែធ្វើខុសហើយយើងទៅពពរនីអីមិនទៀតបើគ្នាខុសចូលគុកបាត់ហើយហ្នឹងបើគ្នាបានធ្វើខុសអញ្ចឹងហើយហ្នឹងយើងទៅពិពណ៌នាទោសហ្នឹងមិនដេចបានឃើញទេមានថាអារឿងធំហ្នឹងបំលែងមកទៅជារឿងតូចហើយអារឿងណាដែលវាតូចកុំឲ្យមានរឿងតែម្ដងសប្បុរសលក្ខណៈលោកអញ្ចឹងហ្នឹងហើយអត់ទៅជែកទៅជោចរឿងគេទេរឿងអីមិនមកក៏ថាអត់ទេពួកអីកាលណាដែលជជែកជជុយរឿងគេវាបានដើមគេហើយជាកុសលទេអត់ទេឲ្យតែនិយាយដើមគេមិនមែនជាកុសលទេគឺជាអកុសលនឹងសត្វសានហ្នឹងហើយនឹងពោលទៅថ្វីដល់រឿងដែលគេមិនសួរចំណែកខាងសប្បុរសដែលគេសួរគេនាំមកដើម្បីចោទសួរក៏ពោលទោសរបស់បុគ្គលដទៃដោយមិនពឹសស្ដាមិនពេញលេញឲ្យឆាប់អស់ឲ្យឆាប់ហើយមនាលភិក្ខុទាំងឡាយអ្នកប្រាជ្ញក៏បីដឹងដំណើរនោះថាអ្នកនេះជាសប្បុរសមនាលភិក្ខុទាំងឡាយមួយទៀតរឿងណាដែលជាគុណរបស់បុគ្គលដទៃសប្បុរសទុកជាគេមិនសួរក៏ប្រាប់រឿងនោះឲ្យប្រកាសឡើងអូយបងខ្ញុំឃើញម្នាក់នោះគាត់ដូចព្យាយាមរក្សាសិលល្អដល់ហើយដូចម៉ត់ចត់នៅក្នុងការបដិបត្តិដល់ហើយគាត់ដូចជាមនុស្សមើងម៉ាត់នៅក្នុងសិលហើយជាអ្នកមានសទ្ធានៅក្នុងការឲ្យទានអីជាដើមអញ្ចឹងទៅណាហ្នឹងហើយយើងឮពាក្យនឹងមកសប្បុរសទោះបីគេមិនសួរក៏គាត់លើកឡើងមកនិយាយអញ្ចឹងដែរណែនិយាយរឿងអ្នកធ្វើខុសហើយនឹងនិយាយអំពីរឿងដែលគេធ្វើល្អពីនឹងមួយណាល្អជាងហ្នឹងហើយអ្នកពោលឃើញគេធ្វើល្អហើយពោលល្អពីគុណរបស់គេហ្នឹងមានតិចក៏មានច្រើនតិចណាស់ហើយចុះរវាងឃើញគេធ្វើអាក្រក់ហើយនិយាយដោយសេចក្តីរីករាយពេញចិត្តនៅពេលដែលគេធ្វើអាក្រក់ច្រើនក៏តិចអូច្រើនណាស់ហ្នឹងរាប់ប្រមាណមិនបានពួកយើងវាសប្បាយតែអារឿងខុសៗហ្នឹងឯងហ្នឹងហើយនឹងពោលទៅថ្វីដល់រឿងដែលគេមិនសួរហ្នឹងហើយមនាលភិក្ខុទាំងឡាយអ្នកប្រាជ្ញគប្បីដឹងសេចក្តីនោះ នេះជាសប្បុរសមនាលភិក្ខុទាំងឡាយមួយទៀតរឿងណាដែលជាគុណរបស់បុគ្គលដទៃសប្បុរសទុកគេសួរមិនសួរក៏ប្រាប់រឿងនោះឲ្យប្រកាសឡើងនិងចាំបាច់ទៅធ្វើដល់រឿងដែលគេសួរចំណែកខាងសប្បុរសដែលគេសួរគេនាំមកដើម្បីចោទសួរក៏ពោលគុណរបស់បុគ្គលដទៃឲ្យពឹស្ដាឲ្យពេញលេញមិនចេះអស់មិនចេះហើយនៅពេលណាដែលឃើញគេធ្វើល្អហើយមានគេសាកសួរបុគ្គលនឹងមិនដែរបងបុគ្គលនឹងល្អណាស់បង1 2 3 4 5ទៅល្អណាស់ចេះមួយចុះពីរបំរើមេដាបំរើបីដានៅជាមួយគេនឹងមិនដែលមានរឿងមានរ៉ាវអីទេបងហើយល្អណាស់ហ្នឹងហើយអញ្ចឹងជនជាសប្បុរសហ្នឹងគឺពិពណ៌នាពីគុណគឺសេចក្តីល្អរបស់គេអញ្ចឹងតែជនជាអសប្បុរសមិនអញ្ចឹងទេមិនអញ្ចឹងទេគេស៊ូចោះស៊ូឡើងមិនចង់និយាយផងយល់គេស៊ូមិនចាំថាគេស៊ូពីគុណគឺគេស៊ូថាណែស្គាល់ព្រះអង្គអីឈ្មោះពិសីហ្នឹងដែរអត់ប្រាប់គេថាអត់ស្គាល់ទៀតផងក៏មានដែរហ្នឹងហើយអាហ្នឹងគឺជារឿងដែលវាមានជាប្រកបអញ្ចឹងឬក៏ថាគេស៊ូថាហើយស្គាល់អ្នកអីមកច្រាប់ហ្នឹងទេចាំមកស្អប់ស្រាប់ផងដឹងទេស៊ូគេណាស់តាអាហ្នឹងអញ្ចឹងហ្នឹងហើយគេស៊ូមនាលភិក្ខុទាំងឡាយអ្នកប្រាជ្ញគប្បីដឹងសេចក្តីនោះថាអ្នកនេះជាសប្បុរសមនាលភិក្ខុទាំងឡាយមួយទៀតរឿងណាជាទោសរបស់ខ្លួនសប្បុរសទុកជាគេមិនសួរក៏ប្រាប់រឿងនោះឲ្យប្រកាសឡើងមានន័យថាអត់លាក់បាំងទេណាអត់លាក់បាំងពីទោសកំហុសរបស់ខ្លួនឯងទេគេមិនសួរក៏ប្រាប់ដែរបងអើយខ្ញុំថ្ងៃមុននោះភ្លេចសតិហ្នឹងដាច់បាណាតិបាតមួយបាត់ហើយបងប្រាប់ណាហើយគេសួរថាចុះអ្នកឯងយ៉ាងម៉េចប៉ុន្តែឥឡូវខ្ញុំបានព្យាយាមវាមានចេតនាវាចៈនិងប្រព្រឹត្តល្អតទៅហើយប៉ុន្តែនៅតែចិត្តមិនល្អអញ្ចឹងបងអើយវាសៅម៉ងចិត្តគេប្រាប់ពីទោសកំហុសអញ្ចឹងហ្នឹងហើយនឹងចាំបាច់ទោលថ្វីពោលថ្វីដល់រឿងដែលគេសួរមួយទៀតសប្បុរសដែលគេសួរគេនាំមកដើម្បីចោទសួរក៏ពោលទោសរបស់ខ្លួនឲ្យពឹស្ដាឲ្យពេញលេញមិនចេះអស់មិនចេះហើយមនាលភិក្ខុទាំងឡាយអ្នកប្រាជ្ញគប្បីដឹងដំណើរនោះថាអ្នកនេះជាសប្បុរសមនាលភិក្ខុទាំងឡាយចំណែកខាងរឿងណាជាគុណរបស់ខ្លួនសប្បុរសទុកបីជាគេសួរក៏មិនប្រាប់រឿងនោះឲ្យប្រកាសឡើងគេសួរហោហែទៅចឹងមែនទេស្អីទេបងតិចតួចទេហ្នឹងជួនកាលអូយធម្មតាទេបងហើយហ្នឹងហើយអ្នកមានសទ្ធាជ្រះថ្លាតែប៉ុណ្្នឹងហើយបើថាគេសួរផងអេះអុញសូម្បីតែពេលខ្លះអាគុណវិសេសនៅក្នុងខ្លួនដែលខ្លួនឯងមានហ្នឹងណាគេសួរដល់គេសួរចឹងទៅនិយាយប្រវែទៅមិនកុហកទេនិយាយប្រវែជាមួយជាពីរទៅគេសួរដូចឧបាសិកាម្នាក់ភិក្ខុសួរឧបាសិកាបានដឹងមកថាឧបាសិកាជាអ្នកមាននៅវិជ្ជាគឺការដឹងចិត្តអ្នកដទៃហ៎គាត់និយាយពវៀងចឹងទៅដល់តែគេចោទសួរចំព្រឹបភ្លាមលោកម្ចាស់ហើយមកតែគេសួរទៅលោកម្ចាស់ហើយអ្នកដទៃគេអាចដឹងចិត្តណាមុនដំបូងសួរទៅថាឧបាសិកាបានដឹងថាឧបាសិកាជាអ្នកដឹងចិត្តអ្នកដទៃលោកម្ចាស់ហើយអ្នកដឹងចិត្តអ្នកដទៃមានច្រើនមកថឹកហ្នឹងយើងស្ដាប់ពេលហ្នឹងមកជាពាក្យលើកដំកើងខ្លួនទេអត់ទេស្មើចឹងទៅដល់គេសួរពេញពេកសួរពេញតែឧបាសិកាហ្នឹងជាអ្នកដឹងចិត្តគេមានឬជាធម្មតាទេលោកម្ចាស់អ្នកដែលមានវិជ្ជានោះក៏មានលក្ខណៈយ៉ាងនោះហើយឃើញទេមិនលើកខ្លួនឯងមិនដាក់ខ្លួនឯងទេគឺស្មើល្មមឲ្យយើងបានអញ្ចឹងហ្មងបានគេថាបងឯងធ្វើល្អអញ្ចឹងអូខ្ញុំតែប៉ុណ្្នឹងខ្ញុំតែអញ្ចឹងឯងបងហ្នឹងហើយអញ្ចឹងគឺជនជាអសប្បុរសអញ្ចឹងតែបើទៅជនជាសប្បុរសគឺលោកអត់ហ៊ានអួតអាងនៅអំពើល្អទេអំពើល្អមានប្រកបអញ្ចឹងតែដូចថាបើសិនបើគណៈដែលខ្លួនឯងបានធ្វើហើយគេស៊ូក៏មិនហ៊ានឆ្លើយឲ្យពេញលេញអីទេហ្នឹងហើយមនាលភិក្ខុទាំងឡាយអ្នកប្រាជ្ញក៏បីដឹងដំណើរនោះថានេះជាដំណើររបស់សប្បុរសមនាលភិក្ខុទាំងឡាយចំណែកឯរឿងណាជាគុណរបស់ខ្លួនសប្បុរសទុកជាគេស៊ូក៏មិនប្រាប់រឿងនោះឲ្យប្រកាសឡើងនឹងចាំបាច់ពោលថ្វីទៅដល់រឿងដែលគេមិនស៊ូមួយវិញទៀតសប្បុរសដែលគេស៊ូគេនាំមកដើម្បីចោទស៊ូក៏ពោលគុណរបស់ខ្លួនដោយសេចក្តីមិនពឹស្ដាមិនឲ្យពេញលេញឲ្យឆាប់អស់ឲ្យឆាប់ហើយមនាលភិក្ខុទាំងឡាយអ្នកប្រាជ្ញគប្បីដឹងដំណើរសេចក្តីនោះថាអ្នកនេះជាសប្បុរសហ្នឹងហើយអញ្ចឹងយើងគិតមើលជនជាសប្បុរសមិនដែលអួតមិនដែលអាងអីទេអាយ៉ាប់តែយើងទេនិយាយពីអួតនិយាយពីអាងនិយាយពីក្អែក ប្រាប់អ្នកដតីហ្នឹងនិយាយថាបានគេទៅសើតិចផងដើរដូចកើតបុះក្លៀកអញ្ចឹងបានគេទៅសើថាបងចេះបងនឹងចោះតាំងពីបងឯងអឺមកអញ្ចឹងទៅវាធ្វើឲ្យមានលក្ខណៈល្អជាមួយជាពីរអសប្បរោះងាប់នឹងការសរសើរឯងចូលនឹងការសរសើរឯងតែតាមពិតបើយើងពិចារណាមើលទៅសប្បរោះនៅពេលណាដែលគេពោលសរសើរពីគុណអីទៅហឹមធម្មតាទេមិនអួតមិនអីទេគឺច្រើនតែធ្វើសកម្មភាពឲ្យគេឃើញថានោះជាអំពើល្អតោះណាញោមហ្នឹងហើយអញ្ចឹងសង្កេតមើលទៅពេលណាដែលគេស៊ូសរសើរយើងវាល្អមែនពិតតែយើងមិនខុសទេក៏ប៉ុន្តែនៅពេលណាដែលមានគេស៊ូក៏ឆ្លើយដែរឆ្លើយបែបមធ្យោបាយយ៉ាងម៉េចមិនឲ្យគេធុញទ្រាន់នឹងការឆ្លើយរបស់ខ្លួនទេតែបងឯងធ្វើល្អអញ្ចឹងមែនទេទេជាធម្មតាទេសេចក្តីល្អមនុស្សល្អធ្វើអញ្ចឹងឯងជាធម្មតាទេហ្នឹងឯងរស់នៅក្នុងសង្គមមួយដើម្បីទទួលបានភាពថ្លៃថ្នូរគឺត្រូវតែធ្វើនៅអំពើល្អអញ្ចឹងឯងហើយអំពើល្អដែលយើងធ្វើទៅហើយជាដំណើរដែលនាំឲ្យយើងទទួលបាននូវភាពថ្លៃថ្នូរហ្នឹងឯងអញ្ចឹងដឹងហើយណាលេងអ៊ូតលេងអាងហើយណាដឹងហើយអាចភ្ញាក់ខ្លួនទេមែនទេហ្នឹងទោះបីជាខ្លួនឯងមិនមានធម៌បែបហ្នឹងទេក៏ត្រូវប្រយ័ត្នហើយនៅពេលណាដែលឃើញគេលក្ខណៈបែបហ្នឹងហើយក៏ដឹងថាអស់បុគ្គលនេះជាអសប្បរោះហើយអញ្ចឹងកុំនៅទៅបែជាមួយវានាំទៅដោយដៃទេហ្នឹងដូចអ្នកកើតមុនកើតអីចឹងណាហ៊ានតែមុនកើតទៅវាមិនអីទេទៅយកដៃអែឡើងអែលចោះអែឡើងអែលចោះបានដៃហ្នឹងឡើងតាមដៃមេរោគនឹងមេរោគយ៉ាងណាមិញយើងដូចគ្នាចឹងដែរតែនៅជាមួយយូរទៅស្ទាបអែលជាមួយពួកនឹងពួកអសប្បរោះយូរទៅយើងនឹងក្លាយទៅជាមនុស្សមេរោគដែរហើយត្រូវចាំថាយើងវាអង្គតកវាខ្សោយណារបាំងការពារខ្លួនវាខ្សោយបើរបាំងការពារខ្លួនវាខ្សោយទេគួរប្រយ័ត្នប្រយែងមនុស្សដែលមានមេរោគហើយមេរោគដែលវាអាចឆ្លងតាមផ្លូវដង្ហើមយើងអាចពាក់ម៉ាស់យើងអាចការពារដោយមធ្យោបាយល្អៗផ្សេងប៉ុន្តែមេរោគខាងផ្លូវចិត្តនេះតែឆ្លងហើយងាយកែទេតលតែមករៀនអញ្ចឹងហើយរៀនអញ្ចឹងអ្នកដែលឃើញពីទោសហើយចង់មកព្យាបាលខ្លួនដោយការមកសិក្សាធម៌ព្រះដើម្បីកែប្រែខ្លួនឯងអញ្ចឹងវាតិចតួចណាស់ណាបានព្រះអង្គសម្ដែងថាការបានស្ដាប់នៅធម៌សប្បុរសគឺជាការក្រអីក្រមិនខ្ញុំទូរស័ព្ទបើកថ្ងៃវល់ងាចហ៎និយាយមានវិទ្យុផងបើកគាត់បើករថយន្តរបស់គាត់នឹងបើកថ្ងៃវល់ងាចបើកតាំងពីគាត់ស្ដាប់វិទ្យុរហូតដល់វិទ្យុស្ដាប់គាត់សំណុកវិញហ្នឹងហើយទូរស័ព្ទនេះគេទៅស្ដាប់ទៅរហូតហោហែអញ្ចឹងទៅខ្ញុំស្ដាប់ហ្នឹងហើយហ្នឹងអញ្ចឹងលោកទេសអង្គណាទេសក៏ទេសទៅលោកម្ចាស់គ្រូខ្លះលោកគ្រូខ្លះទេសតាមលោកគ្រូតែខ្ញុំទៅគឺខដល់មកឡើងអូតាន់បិទទូរស័ព្ទផងអត់មកបានអាហ្នឹងក៏មានដែររហូតដល់អ្នកខ្លះគាត់បើកវិទ្យុស្ដាប់រហូតតាំងពីវិទ្យុឮសំឡេងមនុស្សនិយាយរហូតដល់វិទ្យុនឹងឮក៏ដាច់ប៉ុស្តិ៍មិនតាន់បានបើកវិញហ្នឹងហើយបិទប៉ុស្តិ៍ហ្នឹងហើយអញ្ចឹងគាត់ថាលក្ខណៈរបស់ជនជាសប្បុរសនិងអសប្បុរសមានលក្ខណៈ4ប្រការនឹងឯងអញ្ចឹងឧទាហរណ៍ថាបើសិនបើខណៈពេលណាដែលយើងឃើញជនជាអសប្បុរសបានប្រព្រឹត្តនៅអំពើមិនល្អជនជាអសប្បុរសប្រព្រឹត្តនៅអំពើមិនល្អណានេះមួយកុំចូលចិត្តបោកបាច់រឿងរបស់គេហ្នឹងហើយគេធ្វើខុសមិនមែនយើងធ្លាក់នរកជាមួយទេតែបើយើងអាចទូនមានបានយើងទូនមានចោះបងប្អូនកូនចៅញាតិមិត្តណាដែលយើងអាចទូនមានបានចូលបើកចិត្តទៅទូនមានតែមុននឹងទូនមានត្រូវមើលខ្លួនឯងតើមាននៅសេចក្តីមេត្តាអនុគ្រោះដោយមេត្តានិងករុណាដែរឬអត់ទៅប្រាប់គេហ្នឹងប្រកាសអត់ថាខ្លួនឯងមានមេត្តានិងករុណាធម៌ហើយអ្វីជាមេត្តាសេចក្តីស្រឡាញ់ការរាប់អានស្មោះស្ម័គ្រតាមផ្លូវចិត្តករុណាគឺសេចក្តីអាណិតអាសូរឃើញគេធ្វើខុសអាណិតអញ្ចឹងចូលទៅប្រាប់ចូលទៅកែប្រែប៉ុន្តែប្រយ័ត្នតែកែគេអត់បានផ្្លាត់មកវិញប៉ោងតសៃហ្នឹងហើយអត់បានទេហើយបើថាយើងតាំងចិត្តល្អហើយទូមានគេត្បកឲ្យមកយើងវិញក៏នៅធម្មតាទៅគេកែមិនបានតោះណាហ្នឹងហើយអាហ្នឹងចង់បញ្ជាក់ឲ្យញោមបានដឹងអញ្ចឹង។